លោកគ្រូប្រហែលថ្ងៃនេះខ្ញុំឮគេនិយាយអំពីច្បាប់គ្រឿងស្រវឹងតើហេតុអីបានជាប្រទេសកម្ពុជារបស់យើងនេះចាំបាច់មានច្បាប់គ្រឿងស្រវឹងហើយច្បាប់នេះគេនឹងដាក់កំហិតបែបណាខ្លះទៅលើគ្រឿងស្រវឹងគេបញ្ឈប់មនុស្សឈប់ឲ្យផឹកគ្រឿងស្រវឹងឬក៏មិនដែរលោកគ្រូបាទអូនេះជាចំណុចមួយដែលមនុស្សគ្រប់គ្នាតែងតែយល់ខុសអំពីបញ្ហាដែលមានច្បាប់គ្រឿងស្រវឹងច្បាប់គ្រឿងស្រវឹងគេដាក់កំហិតនឹងកាត់ឲ្យមានការកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងមិនមែនបញ្ឈប់មនុស្សឈប់ឲ្យផឹកគ្រឿងស្រវឹងទេបាទគោលការណ៍ទាំង4សំខាន់នៅក្នុងច្បាប់គ្រឿងស្រវឹងមានដូចជាការកំហិតអាយុការដាក់កំណត់អាយុចំពោះអ្នកផឹកគ្រឿងស្រវឹងបាទឲ្យពួកគាត់ផឹកក្មេងពេកហើយទី2គឺតាក់ទិនជាមួយនឹងការកំណត់ទីកន្លែងលក់យើងឃើញថាលក់សេរីច្រើនពេកវាបង្កបញ្ហាណាបាទហើយទី3គឺកុំឲ្យមានកាត់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងច្រើនពេកបាទអូយើងឃើញហើយនៅស្រុកខ្មែរយើងណាបាទគឺយើងចាំបាច់ត្រូវតែដាក់កំហិតទៅលើការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងហើយទី4នោះដែរគឺដាក់ពន្ធឲ្យខ្ពស់ដើម្បីឲ្យតម្លៃគ្រឿងស្រវឹងកាន់តែថ្លៃបាទនេះសុខាយល់ទេបាទអូខ្ញុំយល់ហើយបាទអរគុណមែនទែនលោកគ្រូអញ្ចឹងបានន័យថាច្បាប់គ្រប់គ្រងផលិតផលគ្រឿងស្រវឹងគឺជាយន្តការដាក់កំហិតឲ្យមនុស្សកាត់បន្ថយគ្រឿងស្រវឹងដើម្បីកាត់បន្ថយគ្រោះថ្នាក់នោះទេបាទមិនមែនបញ្ឈប់មនុស្សឈប់ឲ្យប្រឹកគ្រឿងស្រវឹងទេបាទខ្ញុំអរគុណច្រើនលោកគ្រូបាទថ្ងៃនេះបានលោកគ្រូបរិញ្ញាអូខ្ញុំដឹងយល់រឿងហ្នឹងហើយបាទអញ្ចឹងបងប្អូនយើងកុំច្រឡំចំពោះរឿងហ្នឹងទៀតទេបាទអូអញ្ចឹងបងប្អូនយើងណាឈប់យល់ច្រឡំពីអ្វីទៅដែលជាច្បាប់គ្រឿងស្រវឹងទៀតទៅបាទអញ្ចឹងហើយយើងចូលរួមទាំងអស់គ្នាគ្រប់គ្រងប្រទេសកម្ពុជារបស់យើងនឹងអនុម័តច្បាប់ដើម្បីត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងបាទដើម្បីលើកកម្ពស់សុខុមាលភាពសាធារណៈហើយនឹងចូលរួមធ្វើឲ្យវិជាប្រវត្តិរបស់យើងនឹងក្លាយទៅជាពលរដ្ឋកាន់តែសកម្មកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងហើយមានសុខភាពរឹងមាំដើម្បីចូលរួមអភិវឌ្ឍប្រទេសរបស់យើងបាទអរគុណច្រើនបាទបាយបាយ